ចតាំងប្រយៈបលាំងមាយហង្សតេតតេយេតាំងចតាំងសវតិតាំងតំណាំងប្រយៈបលាំងមាយេយេចតាតលជានំតេទេវេកំថ្មាលិវេតយងសំអាជីវន្តាហារហេតុកាមនញ្ញងពុចនំសត្វ លើភ្នំត្រោកវត្តភ្នំត្រោកនេះកន្លែងបូជនីយដ្ឋានបូជនីយដ្ឋានកន្លែងសម្រាប់គោរពបូជាដែលមានរូបព្រះអង្គមហាថាព្រះពុទ្ធទាំង5ព្រះអង្គប៉ុន្តែនេះដូចជាអត់ដល់5ផងមានត្រឹម4ព្រះអង្គព្រះអង្គធ្វើកាយវិការផ្សេងផ្សេងដែលមានព្រះអង្គទ្រង់ឲ្យអភ័យសម្ដែងព្រះធម្មចក្រព្រះស្អាតមេត្រីព្រះអង្គប្រសូតព្រះអង្គផ្ចាញ់មាប៉ុន្តែស្អាតកសាងបានស្អាតគេនេះនៅលើភ្នំត្រោកនោះមើលទៅក្រោមសុទ្ធតែភ្លើងប្លែកម្យ៉ាងដែរ។